បាទខ្ញុំកណាខ្ញុំបាទយាងសុធារិនសូមក្រាបថ្វាយបង្គំព្រះតេជគុណគ្រប់ព្រះអង្គនិងសូមគោរពជម្រាបសួរអស់លោកលោកស្រីនិងនាងកញ្ញាទាំងអស់ដែលកំពុងតែទស្សនាការផ្សាយផ្ទាល់របស់ទូរទស្សន៍ Rehu TV ជាថ្ងៃដំបូងនៃការផ្សាយរបស់យើងនៅថ្ងៃនេះ។ បាទថ្ងៃនេះខ្ញុំបាទករណាខ្ញុំបាទយាងសុធារិនហើយព្រមទាំងប្រដេជគុណទាថេនប្រដេជគុណទាថេនហើយនិងលោកតឹងម៉ាន់រិននឹងចូលខ្លួនមកជម្រាបជូននិងប្រិយមិត្តទាំងអស់ឲ្យបានដឹងអំពីការចាប់ផ្ដើមនៃទូរទស្សន៍រាហ៊ូហើយជាថ្ងៃនេះខ្ញុំបករណាខ្ញុំបាទសុធារិនហើយប្រជាជនទៀតទេនិងលោកថឹងម៉ាន់រិនសូមក្រាបសូមក្រាបថ្វាយបង្គំប្រជាជនហើយនិងលោកមាពីចម្ងាយដែលពេលនេះលោកប្រជាជនទៀតទេហើយលោកមេថឹងម៉ាន់រិនកំពុងមកទឹកដីនៃសហរដ្ឋអាមេរិកបាទសាធុណាហើយថ្ងៃនេះគឺសូមធ្វើការណែនាំអំពីទូរទស្សន៍រាហ៊ូទូរទស្សន៍រាហ៊ូថាចង់ជម្រាបជូនប្រិយមិត្តថាតើស្អីទៅជាទូរទស្សន៍រាហ៊ូហើយហេតុអីបានជាយើងបង្កើតទូរទស្សន៍រាហ៊ូឡើងនៅពេលហ្នឹងហើយហេតុអីបានជាយើងដាក់ឈ្មោះទូរទស្សន៍នឹងជាទូរទស្សន៍រាហ៊ូហើយថាតើទូរទស្សន៍រាហ៊ូនឹងមានទស្សនវិស័យមានបេសកកម្មនិងមានគោលបំណងយ៉ាងដូចម្តេចខ្លះហ្នឹងថ្ងៃនេះគឺយើងយកឱកាសនេះដើម្បីជម្រាបជូនប្រិយមិត្តឲ្យបានជ្រាបអំពីគោលបំណងរបស់យើងទាំងអស់ហ្នឹងហើយតែមុននឹងផ្ដល់មុននឹងជជែកតាក់ទងទៅនឹងថាអ្វីដែលខ្ញុំបានលើកឡើងខាងលើហ្នឹងអ្វីដែលជាបេសកកម្មទស្សនវិស័យឬក៏គោលបំណងហើយហេតុអីបានជាបង្កើតទូរទស្សន៍រាហ៊ូនៅពេលហ្នឹងខ្ញុំបាទសូមរំលឹកសាវតាខ្លះៗតាក់ទងនឹងការបង្កើតហ្នឹងគឺថាកាលពីថ្ងៃទី28ខែមិថុនាឆ្នាំ2023កន្លងទៅនេះមានន័យថារយៈពេល3ខែគត់បាទរយៈពេល3ខែគត់រហូតដល់ពេលហ្នឹងគឺស្ថាបនិកនិយាយថាចាត់ទុកជាស្ថាបនិកចុះនៃទូរទស្សន៍រាហ៊ូដែលក្នុងនោះរួមមានបដិចិត្តប្រគុណទាថេនយើងមានបដិចិត្តប្រគុណធីធីធម្មោមានបដិចិត្តគុណពោសវឿងមានលោកត្រឹងយ៉ាបលោកត្រឹងម៉ាន់រិនហើយខ្ញុំបាទយើងសុធារិននិងអ្នកស្រីអង្គធីអង្គកំទៀងបាទអង្គកំទៀងគឺថាបានប្រជុំគ្នាកាលពី3ខែមុនយើងផ្ដួចផ្ដើមគំនិតនៅក្នុងការបង្កើតឲ្យមានទូរទស្សន៍រាហ៊ូនឹងឡើងហើយការបង្កើតទូរទស្សន៍រាហ៊ូនេះគឺយើងក៏បានចុះបញ្ជីណាចុះបញ្ជីទូរទស្សន៍រាហ៊ូនឹងនៅលើទឹកដីនៃសហរដ្ឋអាមេរិកផងដែរបាទហើយទីទៀតហ្នឹងថាតើការចុះបញ្ជីយ៉ាងម៉េចអាចមានព័ត៌មានលម្អិតបន្ថែមហ្នឹងគឺថាប្រជាជនទៀតទេនិងលោកមេត្រឹងម៉ាន់រិនលោកនឹងអាចបកស្រាយបន្ថែមទៀតពាក់ព័ន្ធទៅនឹងការចុះបញ្ជីបែបស៊ីជម្រៅបែបណានោះគ្រាន់តែខ្ញុំលើកឡើងឲ្យបានជ្រាបថាទូរទស្សន៍របស់យើងនេះកុំឲ្យប្រិយមិត្តមួយចំនួនក៏អាចមានការឆ្ងល់ថាតើទូរទស្សន៍រាហ៊ូហ្នឹងចេញពីកម្ពុជាឬចេញមកពីណាមកពីពួកអីអ្នកដែលនៅលើខាងលើនេះគឺមានអ្នកមកពីខាងដូចជាគុណទាថេនមែនទែនព្រះអង្គគង់នៅទឹកដីអូស្ត្រាលីមែនទែនព្រះអង្គនិមន្តទៅបេសកកម្មនៅទឹកដីអាមេរិកហើយលោកត្រឹងបណ្ឌិតគឺលោកនៅទឹកដីអាមេរិកស្រាប់ហើយខ្ញុំនៅប្រទេសកម្ពុជាអញ្ចឹងទៅបើសិនជាអត់ជម្រាបប្រាប់ប្រិយមិត្តឲ្យបានដឹងថាតើទូរទស្សន៍រាហ៊ូហ្នឹងចុះបញ្ជីនៅខាងណាគឺថាអាចមានចម្ងល់ថាអាចចេញពីកម្ពុជាឬក៏ចេញពីណាអញ្ចឹងមែនទែនជាផ្លូវការគឺយើងបានចុះបញ្ជីនៅលើទឹកដីនៃសហរដ្ឋអាមេរិកហើយចំណែកខ្ញុំនៅប្រទេសរាជធានីភ្នំពេញប្រទេសកម្ពុជាយើងផ្សាយចេញពីនេះទៅមិនមែនផ្សាយចេញពីនេះទេគឺថាខ្ញុំសម្របសម្រួលចេញពីនេះហើយយើងមានវាគ្មិនមកពីជ្រុំផ្សេងៗនៅលើពិភពលោកបាទហើយដូច្នេះខ្ញុំក៏មិនចង់មកអង្គពេលវេលាយូរដែរដើម្បីឲ្យប្រិយមិត្តបានស្គាល់បានដឹងអំពីទូរទស្សន៍រាហ៊ូនេះខ្ញុំកណាសូមនិមន្តបដិជនទាថេនដើម្បីជួយរៀបរាប់មកថាតើអ្វីទៅជាទូរទស្សន៍រាហ៊ូដែលយើងបង្កើតឡើងនៅពេលហ្នឹងកណាសូមនិមន្តបងបាទសាធុសូមអរគុណហើយជាកិច្ចចាប់ផ្ដើមស្វាគមន៍លោកត្រឹងម៉ាន់រិនហើយស្វាគមន៍លោកយើងសុធារិនរីករាយបានរួបរวมគ្នាធ្វើការនៅលើកញ្ចក់ទូរទស្សន៍សាជាថ្មីដែលបែកគ្នាយូរហើយមានការនឹករលឹកជាច្រើនព័ត៌មានជាច្រើនរងចាំការជជែកហើយនឹងវិភាគពីយើងទាំង3នាក់ដែលដូចថាធ្លាប់ជាដៃគូវិភាសាបងជាការចាប់ផ្ដើមinteresting បងនិយាយ interesting ទៅថាដូចជាវាទៅណានោះជាការចាប់អារម្មណ៍ណា អាត្មាសូមលើកថា ទូរទស្សន៍វាជាផ្ទាំងហើយណាជាផ្ទាំងកញ្ចក់នៃការផ្សាយព័ត៌មានហើយយើងនិយាយពីរឿងរាហូរាហូគេស្គាល់ជាទូទៅថាជាទេវកថាជាអតិទេពមួយជាអច្ឆរិយអតិទេពដែលត្រូវបុព្វបុរសខ្មែរក្រោមនឹងស្រឡាញ់រាប់អានច្រើនសតវត្សមកហើយបងហើយយើងតែងតែឃើញនៅក្នុងរចនាបថខ្មែររាហូតែពាក់កណ្ដាលខ្លួនទេហើយមានសញ្ញាប្រខែឬមួយសញ្ញាប្រខ័ណ្ឌប្រច័នគឺជាតំណាងឲ្យថារាហូចាប់ច័ន្ទយើងហៅថាច័ន្ទគ្រាសបើរាហូលេបព្រះអាទិត្យយើងហៅថាសោគ្រាសអញ្ចឹងរាហូមានជាប់ពាក់ព័ន្ធជាមួយនឹងរូបសញ្ញាប្រច័ន្ទឬព្រះអាទិត្យហើយរាហូនេះត្រូវបានបុព្វបុរសខ្មែរក្រោមយើងស្រឡាញ់រាប់អានហើយលោកបានកំណត់យកមកធ្វើជានិមិត្តសញ្ញារបស់ប្រជាសាស្ត្ររបស់គាត់ដែលរងទុក្ខលំបាកកំព្រាមែនទែនមានការបកស្រាយនឹងច្រើនផ្សេងគ្នាក៏ប៉ុន្តែតាមការយល់ឃើញរបស់អាត្មាភាពដោយឡែកផ្អែកទៅលើនិមិត្តសញ្ញានៃអតិទេពរាហូមួយអង្គនេះលោកតែងតែមានភ្ជាប់នៅដូចជំរាបជូនមិញអញ្ចឹងគឺថាមានភ្ជាប់នៅរូបច័ន្ទនិងរូបខែរូបច័ន្ទតំណាងឲ្យភាពត្រជាក់រូបព្រះអាទិត្យតំណាងឲ្យធាតុក្តៅភាពក្តៅផងភាពត្រជាក់ផងក៏ប៉ុន្តែនៅក្នុងនោះយើងតែងឃើញតែដែលគេនិយមហៅថារាហូចាប់ច័ន្ទពីព្រោះឃើញចាប់នៅប្រច័ន្ទហ្នឹងហៅថាច័ន្ទគ្រាសហ្នឹងច្រើនលើកច្រើនសារអញ្ចឹងហាក់ដូចជាខាត់ចូលទៅចិត្តនៅធាតុត្រជាក់ហ្នឹងច្រើនមួយវិញទៀតតែងតែខំពាក់កណ្ដាលហើយរាហូនេះជាទូទៅអត់មានខ្លួនទេមានតែក្បាលទេអញ្ចឹងมันអាចលេបទុកទៅក្នុងពោះបានរហូតទេតែលេបហើយចេញច្រើនតែជួនកាលក្អែហើយជួនកាលចេញមកពីខាងក្រោមកកអញ្ចឹងទៅខាងស្មាហ្នឹងទៅតំណាងឲ្យរាហូគឺថាបើគេនិយាយថាទេពមួយអង្គដែលមានឫទ្ធិអំណាចនៅក្នុងទេវកថាហ្នឹងអាចថាជាតំណាងឲ្យសភាពអង្គអាចក្លាហានភាពតស៊ូក៏ប៉ុន្តែមានពាក់កណ្ដាលខ្លួនដែលអាចបន្តជីវិតបានសូម្បីតែនៅតែសម្កហ្នឹងក៏នៅតែបន្តជីវិតបានវាហាក់ដូចជាកណ្ដោចកណ្ដែងដែរសម្រាប់ទឹកដីកម្ពុជាក្រោមសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រោមទៅគេកាត់ផ្ដាច់ទៅក៏ប៉ុន្តែនៅតែពាក់កណ្ដាលខ្លួនក៏នៅតែទ្រាំទៅដល់រស់ហើយនៅតែមានជីវិតនៅតែបន្តគេមកដករបស់ខ្លួនខំជាប់ជាមួយនឹងផែនប្រច័ន្ទដែលជាធាតុត្រជាក់ហាក់ដូចជាខំតបាក់ជាមួយនឹងគឺថាទំពានៅវប្បធម៌អរិយធម៌របស់ខ្លួនមិនអោយឃ្លាតចេញពីព្រលឹងវិញ្ញាណរបស់ខ្លួនខំជាប់នៅអត្តសញ្ញាណរបស់ខ្លួនថែទាំនៅអត្តសញ្ញាណនឹងរបៀបនេះនិមិត្តសញ្ញានេះគួរឲ្យចាប់អារម្មណ៍មែនទែនសម្រាប់អាត្មាកាន់តែមើលកាន់តែជក់ចិត្តអញ្ចឹងយើងក៏កំណត់ថារាហូមួយនេះយកមកធ្វើជាតំណាងឲ្យប្រព័ន្ធផ្សព្វផ្សាយរបស់យើងបញ្ជាក់ពីការស្វិតស្វាញរបស់យើងគឺថាដូចតែរាហូខំនៅផែនប្រច័ន្ទអញ្ចឹងដែរគឺថាខំឲ្យជាប់នៅអ្វីដែលជាគោលបំណងវត្ថុបំណងដើមរបស់យើងដែលបុព្វបុរសយើងគាត់ខំស្រឡាញ់រាប់អានហើយថែទាំទុកមកឲ្យយើងសប្តាហ៍ថ្ងៃយើងបន្តនៅរបៀបខំហ្នឹងមិនឲ្យល្បេះចេញពីខ្លួនហាក់ដូចជាយើងមិនទម្លាក់ចោលនៅសេចក្តីព្យាយាមរបស់យើងហើយជឿជាក់ថាផ្អែកទៅលើការបដិញ្ញាការកតិការបស់យើងយើងនឹងអាចសម្រេចនៅប្រយោជន៍ព្រោះនេះជាការលើកឡើងត្រួសជូនដើម្បីបង្ហាញពីទស្សនៈហើយថាការចាប់អារម្មណ៍របស់អាត្មាជាមួយនឹងកិច្ចការរាហូ TV នេះបាទ កណាស្ដារអរគុណច្រើន។